រដ្ឋបាលជលផលបានចេញសេចក្តីជូនដំណឹងឲ្យមានការអាការនេសាទត្រីកំមុងផ្លាធូនៅក្នុងសមុទ្រចាប់ពីថ្ងៃទី15ខែមករារហូតដល់ថ្ងៃទី31ខែមីនារដ្ឋបាលជលផលបានប្រកាសផ្អាកការនេសាទត្រីកំមុងផ្លាធូនៅក្នុងដែនសមុទ្រដែននេសាទសមុទ្រប្រទេសកម្ពុជារយៈពេល2ខែកន្លះចាប់ពីថ្ងៃទី15ខែមករាឆ្នាំ2016ដល់ថ្ងៃទី31ខែមីនាឆ្នាំ2016បើយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលជលផលស្តីពីការបិទនេសាទត្រីកំមុងនៅក្នុងរដូវបិទនេសាទដែលបានចុះហត្ថលេខាដោយអាដាមអេងជាសានប្រធានរដ្ឋបាលជលផលចុះថ្ងៃទី11ខែមករាឆ្នាំ2016បានលើកឡើងថាការផ្អាកនេះគឺដោយសារតែជារដូវពងកូនបន្តពូជរបស់ត្រីកំមុងនៅក្នុងសេចក្តីជូនដំណឹងនោះរដ្ឋបាលជលផលបានស្នើឲ្យប្រជានេសាទអនុវត្តសេចក្តីជូនដំណឹងនេះដើម្បីចូលរួមក្នុងការថែរក្សានិងការពារធនធានធម្មជាតិសមុទ្រឲ្យបានគង់វង្សតទៅអនាគតបាទកញ្ញារិស័យស្គាល់ត្រីកំមុងអត់ស្គាល់ចា៎រិស័យនាងខ្ញុំខេតនៅសមុទ្រដែរណាហើយប៉ុន្តែពេលលោកសរ៉ាត់ពេលខែសបូគឺធូរថ្លៃមែនតើ1គីឡូ15,000-2,000អូ15,000ទៅ2,000ចា៎ពេលដែលសបូដល់រដូវកាលវាសបូអូរិស័យរិស័យសបូបានជាអាសាទីផ្ញើមកចា៎បាទហើយវាធូរថ្លៃបាទតែប៉ុតត្រីកំមុងទស្សនិកជនខ្ញុំក៏សូមបញ្ជាក់នេះដែរហើយបញ្ជាក់នេះគឺតាមការសាកសួរអ្នកនៅតំបន់សមុទ្រណាតើតើតើត្រីកំមុងដែលយើងថាកំមុងផ្លាធូនឹងកាលណាបើសិនជានៅទាំងដុំយ៉ាងស្រស់យើងហៅត្រីកំមុងតែបើសិនជាបងប្អូនយើងយកទៅចំហុយនៅជាកំមុងឡើយប៉ុន្តែបើយកទៅប្រឡាក់បានយកទៅវះប្រឡាក់ណាវាទៅជាផ្លាធូវិញប៉ុន្តែវាជាប្រភេទត្រីកំមុងដូចគ្នាទេអញ្ចឹងទេរដ្ឋបាលជលផលបានបញ្ជាក់ថារយៈពេល2ខែកន្លះចាប់ពីថ្ងៃទី15បាក់ខាន់ស្អែកអ៊ីនទើកញ្ញារាំងសីរហូតដល់ថ្ងៃទី31ខែមីនាគឺប្រកាសមិនឲ្យមានការនេសាទទេដោយសារតែត្រីកំមុងបាទកំពុងតែបន្តពូជមានថាគឺកំពុងតែបង្កើននៅចំនួនបន្ថែមទៀតដើម្បីសម្រួលដល់តម្រូវការចាំបាច់សម្រាប់បងប្អូនប្រជាពលរដ្ឋនៅតំបន់នោះក៏ដូចជានៅតាមបណ្ដាខេត្តក្រុងផ្សេងៗបាទ